ពីនេះដំណឹងដែលជួប5ឡាំមុនលេខនេះនៅតូតូកនេះមិនអីប្រហែល100ទេមើលទៅ 100% ហ៎ 100 ចំហើយដៃគូនេះមរាយស្គាល់គាត់បានកម្រិតណានិយាយត្រង់ទៅគឺអត់ស្គាល់ទេបងឯងគាត់ថាឃើញបងប្អូនយើងស្ទុះមកប្រាវហ្នឹងឃើញស្គាល់រូបស្គាល់មុខអីទៅហើយដល់ពេលបន្ទាប់ពីយើងទទួលវាយហើយមានបងប្អូនផ្ញើជាវីដេអូអីមកឲ្យមើលខ្លះចឹងបាទបានមើលគាត់មិនដែរគាត់មើលទៅកីឡាគាត់រឹងហើយអាវុធរបស់គាត់ធ្ងន់បាទគាត់អាចបញ្ជាក់ពីមូលហេតុទៅយីមិនបានហ៊ានទទួលការប្រកួតនេះព្រោះតាមដឹងឈ្មោះស៊ីនមែនបូរ៉ាទេអឺដោយសារតែខាងតូតូកគាត់តាក់តងទៅហើយគាត់ថាជួយគាត់មកប្រកួតទៅព្រោះអីវាគៀកគាត់រោអ្នកដាក់អត់បានទេបាទហើយត្រូវនឹងពេលហ្នឹងគឺច្រឡោះហ្នឹងខ្ញុំតនេផងខ្ញុំថាសម្រាប់ប្រាប់គួតមួយរយៈបាទហើយដល់ពេលគាត់សុំទៅក៏សម្រាប់ថាជួយគាត់មកប្រកួតលឺបូរ៉ាថាផងទៅលេងថៃបាទលេងថៃមកលេងដល់ផ្ទះបូរ៉ាអមថាលទ្ធផលមិនសូវល្អណាយើងគិតថាមកវិញយើងទៅនោះជំនួសគេឬក៏មិនអត់ទេបងយើងហ៊ានទទួលគឺហ៊ានទទួលយកការប៉ិតបាទបាទតែចាញ់គឺចាញ់ឈ្នះគឺឈ្នះបាទវាអត់មានអីខ្លាចទេក្នុងរឿងកីឡានេះមិនអីត្រឡប់មកវិញវាយមកមកប្រកួតបាន3 3អត់ឈ្នះបាទសួស្តីបងប្អូនបងប្អូនបាទថ្ងៃនេះខ្ញុំមកទស្សនាការប្រកួតនៅស្ថានីយ៍ទូរទស្សន៍ជាតិតូតូកហើយខាងក្រោយខ្ញុំនេះបងប្អូនតកោឃីមទាំង3នាក់ហ្មងបងប្អូនមានទាំងបូរ៉ាឌីម៉ាឌីមីហើយបើតាមបងមនីប្រាប់ខ្ញុំគឺបងប្អូនទាំង3រូបនេះនឹងទៅប្រកួតនៅខេត្តកំពង់ធំដើមខែ3បាទហើយក្នុងនោះយើងឃើញថាបូរ៉ានេះបាទគាត់មកជំនួសបាទកីឡាករខ្មែរយើងមួយរូបដើម្បីប៉ះឡាំណានមុនលេខបាទហើយទីទៀតឌីម៉ាប្រកួតរបស់នេះឌីម៉ាឡើងបូរ៉ា Hello បងកង់សកូហ៎អត់អីទេអត់ខឹងទេបងឯងអត់អីទេធម្មតាសើមិញបានទឹកសើមិញបាទ2បង2ទឹកឯងបាទចូលរបស់គេខ្លះអត់ចូលខ្លះដែរចូលខ្លះដែរចូលបាទចូលជើងចូលដៃតែឡើងវាយហីឬចូលខ្លះហើយនេះដំណឹងដែលជួប5ឡាំមុនលេខនេះនៅតូតូកនេះមិនអីប្រហែល100ទេមើលទៅ 100% ហ៎ 100 ចំចាំមើលដល់ថ្ងៃឥឡូវខាងយើង 100% ចាំមើលខាងគេចៃលោដល់ថ្ងៃមកមកមិនតែវាយឮថាទៅ3នាក់ឯងបាទខ្ញុំសើចច្បាស់ដែរបងតែបរាយដល់ទៅខ្ញុំតែខ្ញុំអូខេគឺខ្ញុំដឹងថាទៅនៅណាកំពុងធំឯងបាទបាទហើយដៃគូនេះមរាយស្គាល់គាត់បានកម្រិតណាតែត្រង់ទៅគឺអត់ស្គាល់ទេបងឯងគាត់ថាឃើញបងប្អូនយើងស្ទុះមកប្រាវហ្នឹងឃើញស្គាល់រូបស្គាល់មុខអីទៅហើយដល់ពេលបន្ទាប់ពីយើងទទួលវាយហើយមានបងប្អូនផ្ញើជាវីដេអូអីមកឲ្យមើលខ្លះចឹងបាទបានមើលគាត់មិនដែរគាត់មើលទៅកីឡាគាត់រឹងហើយអាវុធរបស់គាត់ធ្ងន់បាទគាត់អាចបញ្ជាក់ពីមូលហេតុទៅយីមិនបានហ៊ានទទួលការប្រកួតនេះព្រោះតាមដឹងឈ្មោះស៊ីនមែនបូរ៉ាទេអឺដោយសារតែខាងតូតូកគាត់តាក់តងទៅហើយគាត់ថាជួយគាត់មកប្រកួតទៅព្រោះអីវាគៀកគាត់រោអ្នកដាក់អត់បានទេបាទហើយត្រូវនឹងពេលហ្នឹងគឺច្រឡោះហ្នឹងខ្ញុំតនេផងខ្ញុំថាសម្រាប់ប្រាប់គួតមួយរយៈបាទហើយដល់ពេលគាត់សុំទៅក៏សម្រាប់ថាជួយគាត់មកប្រកួតលឺបូរ៉ាថាផងទៅលេងថៃបាទលេងថៃមកលេងដល់ផ្ទះអឺម្នាក់ឡាំឡាំមួយលេខនេះគាត់ឈ្នះសមីងដេតហើយសមីងដេតធ្លាប់ប៉ះបារាម្ដងដែរបាទគេឡាអាវុធអាវុធល្អមកគេមិនដែរបារាមិនដឹងទេអាហ្នឹងចាំមើលចាក់ស្ដែងបងចាំមើលជួនកាល
គេវាយមួយយើងគេវាយផ្សេងគេវាយមួយអ្នកផ្សេងគេវាយផ្សេងបាទបាទតែតាមកីឡាដែលគាត់វាយតាមមើលវីដេអូរបស់គាត់គឺអាវុធរបស់គាត់បានមែនមកចប់អូមកចប់បាទចុះយើងមកចប់ដូចគ្នាថាខ្ញុំមកកចប់មកកចប់អូខេបងប្អូនចាំទស្សនាអស់គ្នាហើយនៅកំពង់ធំថ្ងៃហ្នឹងខ្ញុំជះលុយ40,000 រៀលដើម្បីជិះឡានទៅមើលបារាពូដែរហើយតែខ្ញុំថាមិនដូរអាគូនេះអេបើគេដូរក៏នៅតែបារាប្រកួតអីមែនទេគេដូរជារឿងបើគេបើសិនជាដូរណាបាទបាទតែថាអូខេគឺអូខេតែថាអត់ដូរឯងគូនេះដល់តែជួបឯងអញ្ចឹងបងប្អូនចាំអត់មើលអស់គ្នាហើយចាញ់ឈ្នះដល់មិនអីជាមួយអស់គ្នាបងប្អូនហើយបារាអមរហើយលទ្ធផលមិនសូវល្អណាយើងគិតថាមកវិញយើងទៅនោះជំនួសគេឬក៏មិនអត់ទេបងយើងហ៊ានទទួលគឺហ៊ានទទួលយកការប៉ិតបាទបាទតែចាញ់គឺចាញ់ឈ្នះគឺឈ្នះបាទវាអត់មានអីខ្លាយទេសម្រាប់រឿងកីឡាបាទចុះវាយមិនទឹកបងវាយមិនទឹកខ្ញុំបានធូរខាងខាងនេះគេបងចុះបងឯងចង់មិនខ្ញុំចង់3ទឹកជាអូបាទបាទ3ទឹកគាត់ថាខ្លីខ្លីខ្លឹមបាទវាលះជាងបាទបាទតែគាត់មករយៈនេះឡាំឡានមួយលេខនេះវាយតែ3ទឹកឯណាបងគាត់វាយនៅថៃវាយ3ទឹកសុទ្ធហ្មងពោះកម្មវិធីដែលគាត់វាយនោះគឺគេវាយជំរុះធ្លាក់ជំរុះធ្លាក់ហើយតោតរវៈប្រាច់ព្រាត់ខ្សែគាត់គាត់វាយ5ប៉ុន្តែបូរ៉ាមករយៈនេះយូរយូរបាន5ម្ដងអីចឹងបីទេបីក៏បាន5ក៏បានគាត់ថាគេក៏ចំណេញ3ដូចគ្នាតោះបងប្អូនមានតែចាំតាមដានអស់គ្នាណាបារាអរគុណបាទអរគុណនេះបាទអ្នកល្បីឲ្យសុភាបាទអរគុណច្រើនពីបងនេះឌីម៉ាវាយឡើងនេះឌីម៉ាណាឌីម៉ៃវិញដល់ណាឌីម៉ៃអូនេះឌីម៉ៃឌីម៉ៃអូនមើលឌីម៉ាគាត់ចិត្តអស់មកវាយគេបងប្អូនដល់យ៉ាបងឯងបាត់ឈឺជើងនេះបាទបាទនេះចាំពូអត់ចាំកាលហ្នឹងក៏ដូចជាពូរៃបានបន្តិចដែរណាជួយបងប្អូននេះបាទបាទនេះមែនត្រឡប់មកវិញវាយបានប្រកួតបាន3 3តន់ឈ្នះអេបើសុំបងបងចែកក្បាច់មើលមិនបានអត់អញ្ចឹងបងបងមករយៈហ្នឹងវាអាចចាញ់ហ្មងមិនចុះមិនបានបងប្អូនយ៉ាមកពីអីនេះមិនមកពីសុខភាពយើងហាត់មិនទាន់ដល់ដូចមុនមិនទាន់លះយើងនៅអញើតឬក៏មិនអត់មកវាយអត់ទាន់លះទៅយោញ៉ាញ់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 ណាហេបើតែចង់ក្រោយដូចនេះហេចាញ់ចាញ់ចាញ់ទៀតមិនទៅឥឡូវបន្តវាលទ្ធផលត្រឡប់មកវិញអត់ទាន់ល្អទេនេះខំហាត់តែបើកូនអាទិត្យនេះចាំមើលសិនអូអាទិត្យនេះប៉ះប៉ុណ្ណាគេប៉ះដូចភ្លឺថាឈុតប្រកាសតែអត់ទាន់បាទបាទបាទអូខេគីឡូប៉ុន្មានហើយឌីមី51 51ណោះបាទបាទខិតខិតខំបន្ថែមណាឌីមីបាទអូខេនេះបងមេធំបាទបាទគេហៅថាកីឡាករថៃកំពូលតាន់ណាបាទអត់អីទេបងអឺមិនបាច់ចាំសុភីគាត់ទេដល់ម៉ោងវាយចាំមើលអស់គ្នាបងណានៅតូតូកអរគុណច្រើនបង